ជីជីសូមអភ័យទោសឲ្យខ្ញុំផងផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៀតដើម្បីត្រឡប់មកផ្ទះជាមួយខ្ញុំសេះល្អមិនស៊ីស្មៅទេខ្ញុំត្រឡប់មកវិញលើកនេះសម្រាប់ការងារខ្ញុំមិននៅទីនេះដើម្បីញ៉ៃញ៉ៃជាមួយអ្នកទេជីជីមុខស្ទូចខ្ញុំមិនបានប្រាប់អ្នកនៅពេលនោះទេប៉ុន្តែខ្ញុំបានប្រាប់អ្នកថាតើអ្នកទើបតែនិយាយអ្វីអំពីអ្នកអ្នកណាខ្វល់ខ្ញុំបានគ្រប់គ្រងនាងអស់រយៈពេល2ឆ្នាំនៃអាពាហ៍ពិពាហ៍នៅតែដំណើរការខ្ញុំមានរឿងត្រូវធ្វើខ្ញុំនឹងទៅមុនទេអរគុណប្រសិនបើអ្នកមានពេលជួលឡានអ្នកប្រហែលជាធ្វើការយ៉ាងលំបាកកុំរត់តាមស្ត្រីដោយមិនបានធ្វើកិច្ចការរបស់អ្នកជារៀងរាល់ថ្ងៃលាហើយអតិថិស្វាមីលោកវែងសូមផ្ដល់ឱកាសឲ្យខ្ញុំផងសូមក្រឡេកមើលករណីផែនការរបស់យើងខ្ញុំសន្យាថានឹងផ្គប់ចិត្តអ្នកយល់ព្រមទុកខ្ញុំចោលលោកវាងបងប្រុសឲ្យអ្នកបានរៀបការអស់រយៈពេលជាច្រើនឆ្នាំហើយខ្ញុំមិននាំមនុស្សមកបង្ហាញមីងខ្ញុំទេអ្នកមិនគិតថាស្ត្រីនោះខ្មាស់អៀនទេមែនទេខ្ញុំបានប្រាប់គាត់ថាខ្ញុំជាក្មេងកំព្រីតើយើងគួរធ្វើអ្វីពិតណាស់វាគឺសម្រាប់ការសប្បាយអ្នកបោកប្រាស់មនុស្សយ៉ាងឃោរឃៅបើខ្ញុំថាគាត់បានចិញ្ចឹមពួកគេអស់រយៈពេលជាច្រើនឆ្នាំមកនេះចុះបើអ្នកមានអារម្មណ៍ចំពោះអ្នកដទៃនៅពេលនោះអូកុំបារម្ភអីខ្ញុំវាស់រួចរាល់ហើយមកខ្ញុំដឹងហើយបងប្រុសហេយូនឹងមិនមានអារម្មណ៍ចំពោះស្ត្រីនោះទេខ្ញុំនឹងរងចាំអ្នកលែងលេះគាត់ហើយរៀបការជាមួយខ្ញុំយល់ព្រមទេហេអរគុណបងប្រុសហេយូលីវស៊ីស៊ីត្រូវបានគេបោកបញ្ឆោតអស់រយៈពេលយូរណាស់មកហើយតើអ្នកមិនបានទៅក្រៅប្រទេសដោយសារតែអ្នកមិនអាចទទួលយកវាបានទេស្ត្រីឲ្យអ្នកមិនទាន់បានទៅវិសមការនៅឡើយទេមែនទេជួយខ្ញុំរកឲ្យឃើញក្រុមហ៊ុនណាដែលប្រពន្ធខ្ញុំធ្វើការគ្រប់គ្រាន់ហើយដែលគាត់ចងចាំកុំឲ្យគាត់រងទុក្ខបន្តិចបន្តួចអីស៊ូនីនវាពិតជាអ្នកអ្នកគឺជាខ្ញុំឈ្មោះ Liv Seventeen យើងទាំងពីរអ្នកធ្លាប់រៀននៅឆ្នាំទី1អូអ្នកនេះហើយតើអ្នកក៏មកសម្ភាស Rampage ដែរអាហេតុអ្វីបានជាអ្នកកាន់ប្រអប់ដែលខូចអញ្ចឹងខ្ញុំទើបតែត្រឡប់មកពីបរទេសវិញខ្ញុំមិនទាន់សម្រេចចិត្តថាត្រូវរស់នៅទីណានៅឡើយទេដូច្នេះខ្ញុំនឹងមកសម្ភាសជាមុនសិនអ្នកមិនទាន់រកឃើញកន្លែងរស់នៅក្នុងរយៈពេលប៉ុន្មានឆ្នាំមកនេះបន្ទាប់ពីបញ្ចប់ការសិក្សាមែនទេឬអ្នកមិនអាចបង់ថ្លៃជួលបានទេត្រូវបានម្ចាស់ផ្ទះបណ្ដេញចេញហាហាគ្រាន់តែលេងសើចទេអាហាខ្ញុំចាំថាអ្នកបានរៀបការភ្លាមបន្ទាប់ពីអ្នកបញ្ចប់ការសិក្សាអូស្ថានភាពប្តីរបស់អ្នកមិនសូវល្អទេដូច្នេះវាមិនមែនមានន័យថាខ្ញុំនិយាយថាខ្ញុំមិនខ្វល់ពីអ្នកទេប៉ុន្តែសូមឲ្យខ្ញុំព្រមានអ្នកចុះក្រុមហ៊ុនដូចជា Stella វិញខ្ញុំនឹងមិនប្រើអ្នកទេស្ត្រីមេផ្ទះដែលគ្មានបទពិសោធន៍ប្រញាប់ឡើងបដូរកន្លែងទៅហេតុអ្វីបានជាមានមនុស្សពីរនាក់តើចៅប្រុសមួយណាអូអ្នកនៅខាងស្ដាំអ្នកឃើញទេខ្ញុំមិនយល់ពីការឆ្លងកាត់នេះយូរមកហើយវាកំពុងធ្វើឲ្យខ្ញុំងឹតភ្នែកនៅមានប្រអប់សម្រាប់សម្ភាសទៀតខ្ញុំនៅតែមានពិន្ទុរបស់អ្នកនៅលើស្បែកជើងរបស់ខ្ញុំប្រហែលជាវាចេញមកពីជ្រុះនោះអ្នកនៅតែចង់ជ្រៀតចូលក្រុមហ៊ុននោះមិនអាចទៅរួចទេនោះដោយសារតែអ្នកឆ្លាតនោះជាចំណុចល្អចូលយើងក្លាយជាភរិយារបស់ប្រធានាធិបតីដ៏ល្អម្នាក់ក្នុងករណីនោះអនាគតភ្លឺស្វាងសួស្តីខ្ញុំជានាយកយាងនៃនាយកដ្ឋានរចនា Stella នេះគឺជាសេងយើងនៅទីនេះជាពិសេសដើម្បីស្វាគមន៍អ្នកសូមស្វាគមន៍ការព្យាបាលផ្កាយគឺល្អណាស់អូយលោកស្រីប្រធានាធិបតីកុំលាក់បាំងអីតើអ្នកអាចមកក្រុមហ៊ុនរបស់យើងបានទេយើងទាំងពីរភ្លឺចែងចាំងតើអ្នកត្រូវការសម្ភាសអ្វីទៀតវារួចរាល់សម្រាប់អ្នកហើយយល់ព្រមភរិយារបស់ប្រធានាធិបតីភរិយារបស់ប្រធានាធិបតីអូយើងយល់ពីអ្នកខ្ញុំចង់ធ្វើជាមនុស្សសាមញ្ញមិនសូវមានមុខមាត់ខ្ពស់ពេកទេកុំបារម្ភអីខ្ញុំនឹងធ្វើវីសូមមានសុជីវធម៌ចំពោះខ្ញុំផងវាបង្ហាញថាអ្នកអាចចាត់ទុកខ្ញុំដូចជាភរិយារបស់ប្រធានាធិបតីខ្ញុំត្រូវតែយល់ពីអត្តសញ្ញាណនេះហាហាហាគេថាឲ្យរក្សាការសម្ងាត់កុំប្រាប់អ្នកណាសូមឲ្យខ្ញុំកណ្ដាលការងារត្រួតពិនិត្យអនុវត្តបានល្អខ្ញុំមិនអាចប្រព្រឹត្តអាក្រក់ចំពោះអ្នកនៅថ្ងៃអនាគតទេទុកស្ត្រីនោះរកលុយខ្លះទៅសួស្តីខ្ញុំក៏មកទីនេះសម្រាប់ការសម្ភាសដែរហេតុអ្វីបានជាអ្នកទុកគាត់ឲ្យនៅម្នាក់ឯងហើយខ្ញុំក៏ទុកខ្ញុំឲ្យនៅម្នាក់ឯងតើអ្នកអាចចុះសម្រុងជាមួយភរិយារបស់ប្រធានាធិបតីដោយរបៀបណាស៊ូនានតើអ្នករៀបការហើយនៅជាភរិយារបស់ប្រធានាធិបតីមិនមែនខ្ញុំទេតែជាអ្នកបទសម្ភាសតែមួយគត់របស់ខ្ញុំពិតជាបានទៅដល់ទីនោះដោយខ្លួនឯងសូមកុំធ្វើបែបនេះអីនេះមិនសូវមានវិជ្ជាជីវៈទេដែលវាចំណាយពេលតិចជាង2នាទីខ្ញុំមិនទាន់បានបញ្ចប់ការងាររបស់ខ្ញុំផងទើបតែផ្ញើវាមកខ្ញុំហេវាពិតជាមិនសមហេតុផលទេអាហារដែលអ្នកយកទៅញ៉ាំបានមកដល់ហើយព្រះឲ្យនេះជាសំណាងមែនទេអ្នកចិត្តខាងពិតជាបុរសសង្ហាម្នាក់មែនជើងស្ដាងទាំងនោះសាច់ដុំតឹងណែនផ្លែប៉ាមរបស់អាដាមដ៏សិចស៊ីនឹងសុខសប្បាយជាទេស៊ីស៊ី ចៃដន្យណាស់ដែលអ្នករស់នៅទីនេះដែរអ្នករស់នៅទីនេះមែនទេអ្នកឃើញទេទីក្រុងនេះធំណាស់យើងទាំងអស់គ្នាអាចជួបគ្នាបានវាមានន័យថាយើងមានវាសនាតើអ្នកចាំពីរបៀបដែលយើងបានជួបគ្នាទេប៉ាអ្នកនាំសម្បុតនេះនៅមានស្ថិរភាពតើអ្នកដឹងទេថាលើកនេះជាគ្រួសារស៊ូរបស់យើងរៀបចំពិធីកណ្ដាលមួយថ្ងៃទៀតហើយទៅជួបគ្រួសារស៊ូដើម្បីថ្លែងអំណរគុណលើកនេះប្រសិនបើមិនមែនដោយសារពូស៊ូរបស់អ្នកបញ្ចុះតម្លៃនៅទីបញ្ចប់ទេយើងប្រហែលជាមិនឈ្នះការដេញថ្លៃទេនេះជាកិច្ចព្រមព្រៀងដ៏សំខាន់រវាងអាពាហ៍ពិពាហ៍របស់យើងទាំងពីរដើម្បីពិនិត្យឡើងវិញប៉ាវាច្រើនឆ្នាំមកហើយវាមិនមែនថាអ្នកមិនបានឃើញអាពាហ៍ពិពាហ៍របស់អ្នកជាមួយម្ដាយខ្ញុំទេតើអ្នកសប្បាយចិត្តទេហុំអ្នកមិនត្រូវការអារម្មណ៍តខ្លួននៅក្នុងគ្រួសារធំនោះទេលើកនេះអ្នករៀបការជាមួយគ្រួសារស៊ូវានឹងនាំអាជីវកម្មរបស់យើងទៅកម្រិតបន្ទាប់យ៉ាងណាក៏ដោយខ្ញុំមិនយល់ស្របទេមកជាមួយណាក់យកគាត់មកខ្ញុំវិញចាននោះក៏គួរតែត្រូវបានចង់ភ្ជាប់មកខ្ញុំវិញដែរប្រុសស្អាតអូនសុខសប្បាយជាទេអ្នកបានផឹកច្រើនពេកហើយបុរសសង្ហាមើលចុះវាសនាវាមានន័យថាព្រះមិនចង់ឲ្យយើងបែកគ្នាទេអ្នកនៅតែជាមនុស្សប្រធានាធិបតីអ្នកបាននិយាយថាអ្នកបានចំណាយ10ដងនៃតម្លៃដើម្បីទិញផ្នែកកំខាងទៀតនៃផ្ទះនេះប៉ុន្តែគាត់ហាក់ដូចជាមិនសូវចូលចិត្តអារម្មណ៍នេះទេរមៀលខ្ញុំមានរឿងចង់ប្រាប់អ្នកខ្ញុំមិនបានប្រាប់អ្នកទេកុំឲ្យនារីនោះមានអារម្មណ៍ថាត្រូវគេប្រព្រឹត្តខុសពីគេអីហេតុអ្វីជួយតែម្នាក់ជ្រើសរើសបុគ្គលិកតែមួយចំនួនតូចប៉ុណ្ណោះប្រញាប់ឡើងណាស្រីកុំប្រញាប់អី